អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីឆ្ងល់អន់ហេតុអ្វីប្រុសបារាំងស្រឡាញ់ស្រីខ្មែរស្រអែមស្រអែមស្គមស្គមជាប្រពន្ធចាចង់នឹងថាតើមកពីមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាក្នុងពេលបច្ចុប្បន្ននេះគេសង្កេតឃើញថាមានស្ត្រីខ្មែរកាន់តែច្រើនឡើងច្រើនឡើងដែលមានស្វាមីជាជនជាតិបរទេសដែលភាគច្រើននៃជនជាតិបរទេសទាំងនោះ គឺមកពីប៉ែកខាងអឺរ៉ុបដែលធ្វើដំណើរមកកំសាន្តនៅប្រទេសកម្ពុជាហើយក៏បានជាប់ស្នេហ៍ជាប់ចិត្តលើនារីខ្មែរតែម្ដងក៏ប៉ុន្តែអ្វីដែលធ្វើឲ្យអ្នកគ្រប់គ្នាតែងតែមានការងឿងឆ្ងល់និងចាប់អារម្មណ៍រហូតមកដល់ពេលនេះគឺថាតើហេតុអ្វីទើបបានជាបុរសបរទេសភាគច្រើនលងស្រឡាញ់នារីខ្មែរដែលមានសម្បុរស្រអែមស្រអែមមានល្អិតល្អិតទៅវិញ មុននឹងឈានចូលទៅដល់ការស្វែងយល់ពីចម្លើយនៃសំណួរខាងលើនេះយើងគួរតែដឹងផងដែរថាខ្មែរគឺជាជនជាតិមួយដែលមានឈាមជ័រជាអ្នកចម្បាំងមានពណ៌សម្បុរខ្មៅស្រអែមសណ្ដែកបាយមិនខ្មៅពេកក៏មិនសរពេកដែរដូច្នេះយើងអាចដឹងបានថាមូលហេតុចម្បងដែលជនជាតិបរទេសស្រឡាញ់នារីខ្មែរដែលមានសម្បុរស្រអែមមានល្អិតល្អិតក៏ព្រោះតែ នេះទៅជាអត្តសញ្ញាណនៃនារីខ្មែរពិតៗចំណែកឯមូលហេតុផ្សេងទៀតនោះគឺមានដូចជាទី 1 ភាពរួសរាយរាក់ទាក់ជាក់ស្ដែងស្ត្រីខ្មែរគឺមានភាពរួសរាយរាក់ទាក់ព្រមទាំងមានទឹកចិត្តល្អមិនត្រឹមតែប៉ុណ្ណោះអ្វីដែលធ្វើឲ្យជនជាតិបរទេសដកចិត្តមិនបាននោះគឺស្នាមញញឹមដ៏ស្រស់ទាក់ទាញរួមទាំងកាយវិការទន់ភ្លន់បង្ហាញពីអត្តសញ្ញាណរបស់ខ្មែរពេលដែលជួបគ្នានោះ គឺការសំពះនេះតែម្ដងទី2ភាពស្មោះត្រង់ចរិតស្ត្រីខ្មែរគឺស្មោះត្រង់ប្រសិនបើសម្រេចចិត្តថាស្រឡាញ់បុរសណាម្នាក់ហើយគឺមិនងាយមានគំនិតសាវ៉ាបែកចិត្តទៅស្រឡាញ់លួចលាក់មានដៃគូស្នេហាពីបីនាក់នោះទេម្យ៉ាងវិញទៀតនាងក៏នឹងស្ម័គ្រចិត្តរួមសុខរួមទុក្ខជាមួយអ្នកបើទោះបីជាអ្នកកំពុងស្ថិតក្នុងកលៈទេសៈលំបាកឬសប្បាយបែបណាក៏ដោយទី3 ផ្ដាល់ដំឡៃស្ត្រីខ្មែរនៅពេលដែលរៀបការហើយគឺតែងតែទុកប្តីជាធំផ្ដាល់ដំឡៃរៀបចំបាយរៀបចំទឹកទុកដាក់ឲ្យប្តីគ្មានទាស់មិនតែប៉ុណ្ណោះពួកគេនឹងបង្រៀនឲ្យអ្នកយល់ដឹងពីរបៀបរបបរស់នៅក្នុងប្រទេសខ្មែរស្រឡាញ់អ្នកចេញពីចិត្តមិនមែនគ្រាន់តែបោកបញ្ឆោតព្រោះឃើញអ្នកជាជនជាតិបរទេសយកលុយកាក់នោះទេទី 4 ងាយស្រួលចោះសំរងស្ត្រីខ្មែរជាមនុស្សស្រីដែលងាយស្រួលចោះសំរងនៅពេលដែលរៀបការមានប្តីហើយចិត្តនឹងគំនិតក៏តាមប្តីដូចគ្នាទោះបីជាជាសះខុសគ្នារបៀបរបបរស់នៅម្ហូបអាហារទម្លាប់ផ្សេងៗនាងក៏នឹងរៀនកែប្រែទៅតាមអ្នកដូចគ្នាដែរចានេះគឺជាមូលហេតុមួយចំនួនដែលធ្វើឲ្យជនជាតិបរទេសស្រឡាញ់ប្រពន្ធខ្មែរ តែមានសម្បល់ស្រអែមស្រអែមមូលហេតុចម្បងម្យ៉ាងគឺដោយសារតែពោសម្បល់បែបនេះហើយគឺជាពោសម្បល់ខ្មែរពិតពិនជាអត្តសញ្ញាណនារីខ្មែរពិតពិនជាមួយនឹងមូលហេតុជាច្រើនទៀតដែលនាងខ្ញុំបានអានជូនបងប្អូនទាំងអស់គ្នាចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា